ปัจจุบันกะโลของสุพรรณบุรีมีเครียมันจราที่ได้อาจประกุดในบ้านเมียนลาวสนาเมียนลองสวรรค์เดินเมียนเปชัยหาหอยนางแก้วรมจอกบอกจะมากระสุนจูนสมาชิกสังแคบประกาศกลางปีทองได้กลางของพวกกระห้องลงสะพานเดือนอายุมาเผยบุญชนามกับพวกแม่แม่จัดสปีจำนวน69กิโลกรัมทรวประกวดสายสบายดองชนะ34ดองสมาบายดองในจันทร์ประมวยดองทรวประกวดต่อสู้อ้อยสลับจำนวน19ดองมอบเป็นคลับประดาสารบวนกีฬาสกำนัดภูมิเกาะเตียวคุ้มสำปูปูนสกเกาะทมคายกันดาลกรุ๊ปบังฮัดคือลูกลองสารวอนบังกูลเคียวคือกีฬากอลาวซินัดอายุมาเผยประมวยชนามมีกระปูไม่มาจัดสปีสมาร์คเนียจำนวน69กิโลกรัมสมาร์คเนียทรวประกวดจานเชียงลองสวรรค์เดือนเปียกดาลคือ80ดองชนะ62ดองสมาร์พีดองจ่ายน้ำมวยดองดูกู้ต่อสู้อายสลับอภัยประมวลดองมอบเป็นคลับประดากองตัวชัดกองตัวปิเศษชัดโยงเลยประมวลระดับมวยสกำนัดภูมิตะเพียงโปคุมพนมโต้สกอดองขาดกระโปรงสปื้อกู้จะเนี้ยขาดกระโปรงสปื้อจัดๆหนึ่งขาดกันดาลให้ได้กรุ๊ปมหาดคือโลกห้องสื่อรับด้วยคันกระบาดอัญญากระดาลอัญญากระดาลนุลสังวิทย์ท่านนี้คือลูกศกวิจัยกรมพลเคซิมันบากเมียนกระโดนอุสาวรีจูนดอลกีฬากอถึงปีรูปมนกาประกวดพองได้คือกระโดมันเนี่ยมวยกันเตราะมีกาแฟมีโอวันตินมีตะดอกกูสำหรับเปิ้ลกำลังกีฬาคอจังปีเตรียมพร้อมเปรียบประกวดกูกตยุทธ์น้องกาประกวดกระดามสายกบัดเคซิมันกูนี่เหมือนแม่กระดามสายกบัดได้คือจะกูกตยุทธ์แต่เมื่อประกวดในช่องจันทร์ล็อปเป้สมระในการประดับเคซิมันประกวดกระห้องลงสวรรค์เดือนกิโลหกสิบประมวลกิโลกรัมประกวดคิวลาวซินาก็จำนวนหกสิบประมวลกิโลกรัมสมาร์คได้แต่ลาวซินาจักภาษาเชียงชราการประกวดสมาร์ทเพียบบอลไปเศร้าในเลือดสังเวียนก็เข้าเคลียร์เปียกดาวได้ลาวซินาลบโจรวมประกวดในเลือดชาอันตรายเจ็ดจานเลือกในสถานีตุรกีเซียนตัวประดุลกีฬากอบอร์ตีเอาสันลอบหนึ่งจังกรามทวายระบักทวายได้ระบักโดนจีจราซาได้เจลอเตอร์เจลอเมาโปรตักติมวยไว้จะบัดแต่ลองสวรรค์เดือนจะเซฟออนแต่หลายชนะก็มันอาจเมื่อลองสวรรค์เดือนบาทลองสวรรค์เดือนบาทลบประกวดจมวยแก้รมจังไอ้ก่อแก้รมจังก็มันได้สำหรับลองสวรรค์นั้นลองสวรรค์เดือนมาได้บานทำแต่จังชนะนี้ได้ประตูการจองครบถึงใจลองสวรรค์เดือนและบทแสกบัตรลองสวรรค์เดือนมวยซาจิตพองลองสวรรค์เดือนชมเชียงดาโจลให้แทบมาเชิงลักษณะไทยพอดดาโจลเป็นลักษณะต้นเชยมาเชิงลักษณะคือจะเนี่ยประดาเชยอ่อนประบอกเกคือลาวจันทรีปัจจุบันกิโลห้าสิบสองกิโลกรัมคือเจ้ากลากรมือรูปได้ประกวดมันครบจันทร์ไอเชยโดยบองประบอกเกได้ลองสวรรค์เดือนจะรอดาโจลาวชนะจะรอดาโจไว้ไวเชยมาไหนโจลต่อเทียนลองสวรรค์เดือนตัวกรามลาวชนะจะรอเชยลองสวรรค์เดือนจัดทอยกลายเป็นกีฬาก็สระสระเรียงสู้แต่กีฬาก็ทวนอาวุธเบียดเรียงสู้เชียงกีฬาก็สระบันทัดกับบันทัดตรองเข้าเขี้ยวตรองตากีฬาก็ทวนบาปลดอัตราเตลตับปีได้หรือใบได้คือเด็กกีฬาก็สระเตลดับได้มันเด็กพอลองสวรรค์เดือนตัวกรามแค่เลือมือเทียดลาวสนาตกรามวิ่งลองสวัสดิ์เดือนจะหลอดบานตัวกาวบอสตอปีตัวสนิทจนในซอสแซ่สปรัมเป็นที่จองกรอยในตักตีมวยลองสวัสดิ์เดือนจะหลอดดาโจลาวสนาถอยให้ดาโจมาวิ่งลองสวัสดิ์นั้นไวมุกมาได้เลยลาวสนาลา
សុវណ្ណឌឿនຕົតក្រមឡើយស្នាដល់ចូលមកទៀតវាយមួយពីរទៅលើឡើយស្នាផ្លែតែវាយមិនត្រូវទេចូលតទៅទៀតឡើយស្នាទាត់ឆ្វេងវណ្ណឌឿនដល់ស្រាមចលោចោលຕົតក្រមមកជើងស្រាលស្រាលឡើយស្នាថយផុតដល់ចូលមកវិញទៀត13វិនាទីចុងក្រោយនៅក្នុងទឹកទី1ជ្រុំជើងដល់ចូលមកអាយ៉ាក្តារមុខចំដួលដៃរបស់ឡើយស្នាខ្លាំងផ្លប់ផ្ដួលឡុងសុភីឲ្យស្លាប់ពីរដងនៅក្រោមឆ្វេងដៃឆ្វេងរបស់គេចូលទៅចាប់ទឹកទី1 Everything is shining as we lay beneath the sun នៅពេលអ្នកឃើញអ្វីៗទាំងនេះនៅក្នុងផ្ទះអ្នកនឹងយល់ថាហេតុអ្វីចាំបាច់ត្រូវគិតដល់សមត្ថភាពនិងគុណភាពស៊ីម៉ង់ដែលទ្របានទម្ងន់ផ្ទះទាំងមូលនេះគេស៊ីម៉ង់ស៊ីម៉ង់ដែលនាំមុខគេនៅកម្ពុជាធានាបានកម្លាំងសង្កត់អតិបរមាមានរូបមន្តផ្សំកាន់តែរឹងមាំយូរអង្វែងគេហថាអ្នកនឹងរឹងមាំយូរអង្វែងគេស៊ីម៉ង់រឹងមាំគង់វង្សយូរអង្វែងបាទសូមថ្លែងអំណរគុណចំពោះស៊ីម៉ង់គេស៊ីម៉ង់នៅពេលនេះពិនិត្យមើលក្នុងគេហដ្ឋានមួយលោកអ្នកនឹងបានយល់អំពីសារៈសំខាន់នៃគុណភាពស៊ីម៉ង់ដែលអាចត្រួតបាននៅកម្លាំងសង្កត់នៃគេហដ្ឋានទាំងមូលស៊ីម៉ង់ខេស៊ីមិនផលិតដោយប្រជាជនកម្ពុជាសម្រាប់អាគារនិងគេហដ្ឋានប្រជាជនកម្ពុជាជាមួយស្តង់ដារអន្តរជាតិលំដាប់ពិភពលោកអ៊ុតទឹកបានកន្លងផុតទៅហើយរវាងឡុងសវណ្ណឌឿនជាមួយឡៅស៊ីណាតប៉ុន្តែទឹកទី1នេះពួកគេធម្មតាបាទជាការស្ទាបសុំសមត្ថភាពគ្នាឡុងសវណ្ណឌឿនក៏ក្រែងចិត្តឡៅស៊ីណាតឡៅស៊ីណាតបាត់ប្រសល់ច្រើនជាងតែឡៅស៊ីណាតក៏មិនហ៊ានមើលស្រាលឡុងសវណ្ឌឿនគាត់ស្វែងត្បិតឡុងសវណ្ឌឿនគេធ្លាប់ឈ្នះការរំចង់ហើយឡៅស៊ីណាតខ្លួនឯងក៏ធ្លាប់ចាញ់ការរំចង់ដូចគ្នាចាញ់ទៅចាញ់មកបាទក៏ធ្លាប់ឈ្នះការរំចង់លេងខ្សែក្បាត់ការរំចង់ធ្លាក់ចំតែឡៅស៊ីណាតជាប់បាទចំនួនមុនគឺ65ឡៅស៊ីណាតខ្លាំងតែឡូវឡើងគីឡូរៀងខ្លួនការរំចង់កម្លាំង67ដែរបច្ចុប្បន្ន69ឡើងប្រគល់បានទាំងអស់បាទត្រឹមគេនេះទម្លាក់មក67បានតែ64ក៏បានចំណុចទឹកទី2ហើយរៀងឡុងសវណ្ណឌឿនជាមួយឡៅស្នាតឡុងសវណ្ណឌឿនបាច់បាល់ពោះឆាប់បញ្ជើងថែមឡៅស្នាតចូលដល់វាយអត់ឆ្វេងឆ្វេងម្ដាយវាយឆ្វេងទៀតតែខុសឡុងសវណ្ណឌឿនថយផុតឡុងសវណ្ណឌឿនអាចចូលមួយទាត់មួយធាក់ឡៅស្នាតចឡោឡុងសវណ្ណឌឿនជាអ្នកចាញ់អាវុធមុនរហូតឡៅស្នាតចូលទៅប្រឆាំងឆ្វេងបរមផុតគឺត្រាប់ដៃឡៅស្នាតទាត់ហើយបាយផងទាត់ហើយបាយផងឡុងសវណ្ណឌឿនប្រហែលអាចនឹងស្លាប់ប្រទមុនអាចរបស់ឡៅស្នាតធ្ងន់ពេកចូលទៅបាយ1 2ចឡោស្នាតបាយឆ្វេងទៅលើឡុងសវណ្ណឌឿនឡុងសវណ្ណឌឿនទាត់គឺជាកីឡាករដូចក្បាច់ជំនាញចឹងឡុងសវណ្ណឌឿនបាទគឺជានិស្សិតមួយដែលព្យាយាមរកលុយរៀនតែខ្លួនឯងអាយ៉ាត្រូវហើយបើមិនថាប្រយ័ត្នណាដៃឆ្វេងរបស់ឡៅស្នាតមិនធម្មតាទេចូលប្រគួតជាបន្តទៀតមួយដៃផត់ផត់ផត់អត់អីទេឡៅស្នាតចូលជ្រុំដៃដល់ចូលទៅហើយខំមុខឲ្យជាប់បើចង់ប្រគួតប្រាប់ទឹកជាមួយឡៅស្នាតតឡុងសវណ្ណឌឿនគិតថាមុខរបស់គេខ្លាំងហើយបានស្លេកការគ្រប់គ្រងពីទស្សនវិជ្ជាទៀតឲ្យអស់សន្តោសខ្លាំងខ្លាំងមួយដៃមួយដៃទៀតរបស់ឡៅស្នាតឡុងសវណ្ណឌឿនច្រាចោមួយដៃទៀតតែខ្ទប់ជប់មួយដៃរបស់ឡុងសវណ្ណឌឿនវិញមួយពីរទៅលើឡៅស្នាតឡៅស្នាតបាយសងវិញអូជក់ចិត្តមែនតើបាននៅក្នុងទឹកទី2នេះមួយពីរមួយពីរដោយដៃលែងដោយជើងហើយឡុងសវណ្ណឌឿនមិនព្រមចាញ់ទេមិនព្រមចាញ់មុខរបស់ឡៅស្នាតទេគិតថាមុខរបស់គេរឹងអាចស៊ូនឹងក្រាប់ដៃរបស់ឡៅស្នាតបានបាទលោកអ្នកកំពុងទស្សនាការប្រដាល់គូពិសេសរបស់ខេស៊ីមិននៅក្នុងចន្លោះសប្តាហ៍ដែលខេស៊ីមិនធ្វើការសម្រាកបាទពីនាទីបានកន្លងផុតទៅនៅក្នុងទឹកទី2ឡុងសវណ្ណឌឿនប្រមាណបង្ហាញអំពីលក្ខណៈថាខ្លាចឡៅស្នាតដូចជាសួរច្បងនៅប្រមាណទេគេទៅវាយសំគ្រប់ទៅឡៅស្នាតទៅអោបព្រះជាប់ហើយឡៅស្នាតឆ្លងខុសអាយ៉ាមិនដៃចំក្រាមមុខតែស្រាលស្រាលឡុងសវណ្ណឌឿនជ្រុំជើងដល់ចូលមកទៀតទាត់លើឡៅស្នាតព្រាត់ជើងដួលតោះ35វិនាទីចុងក្រោយឡុងសវណ្ណឌឿនវាយពីរដៃផ្ទួតទួតទៅឡៅស្នាតវាយថែមទៀតម្ដាយពីរដៃទៀតឡៅស្នាតទាត់មកជើងដកដកគ្នាថយវាយម្ដាយចំទាត់មកជើងថែមទៀតទៅសវណ្ណឌឿនសវណ្ណឌឿនទាត់សងខោអូយអត់អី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 បានទទួលការអបអរពីទស្សនិកជនទៀតឡៅស្នាតគឺជាកីឡាករមួយដែលថាមានសិលធម៌ល្អ
ប្រកួតមិនចេះរំលោភទៅលើគូបដិបត្តិរបស់ខ្លួននៅពេលដែលខូចសន្តិភាពគឺគេតែងតែផ្ដល់ឱកាសទុកឱកាសឲ្យគូបដិបត្តិរបស់គេចំណេញចប់ទឹកទី2បំបត្តិស្នាមប្រេះងាយស្រួលបែបនេះគ្រាន់តែជាការស្រមើស្រមៃប៉ុណ្ណោះអ្នកគួរចាប់ផ្ដើមប្រើស៊ីម៉ង់បូកខេស៊ីមិនព្រោះមានរូបមន្តផ្សំយ៉ាងពិសេសដើម្បីផ្សារភ្ជាប់ម៉ូលេគុលឲ្យស្អិតជាប់គ្នាជួយឲ្យជញ្ជាំងរឹងមាំស្អាតល្អគ្មានស្នាមប្រេះរហូតដល់ 100% ស៊ីម៉ង់បូកខេស៊ីមិនជម្រុញល្អជញ្ជាំងរឹងមាំគ្មានស្នាមប្រេះបាទសូមជម្រាបថាស៊ីម៉ង់ខេស៊ីមិនបាទត្រូវបានចាត់ជាចំណាត់ថ្នាក់ស៊ីម៉ង់ផតឡែនប្រភេទទី1ដែលពិតជាស៊ីម៉ង់រឹងមាំហើយស័ក្តិសមសម្រាប់ការស្ថាបនាគ្រប់ប្រភេទដូចជាការចាក់គ្រឹះសសរធ្នឹមនិងផ្ទៃទាំងមូលនេះអាគារគេថានឹងស្ពានជាដើមពីព្រោះវាមានរូបមន្តយ៉ាងល្អបំផុតដោយសារម៉ូលេគុលស៊ីម៉ង់ខេស៊ីមិនងាយខំជាប់គ្នាបានយ៉ាងឆាប់រហ័សនិងរឹងមាំជាទីបំផុតទោះជាកម្លាំងសង្កត់អតិបរមាក៏ខេស៊ីមិននៅតែរឹងមាំសម្រាប់សំណង់អាគាររបស់លោកអ្នកស្ថាបនាជាមួយភាពរឹងមាំស្ថាបនាជាមួយស៊ីម៉ង់ខេស៊ីមិនខេស៊ីមិនបានរឹងមាំគង់វងហើយនឹងយូរអង្វែងពីទឹកបានកន្លងផុតទៅរឿងឡុងសវណ្ណឌឿនជាមួយនឹងឡៅស្នាទឹកទី2នេះឡុងសវណ្ណឌឿនបង្ហាញឃើញថាខ្លួនគេមិនបានអន់ជាងសិស្សច្បងគេនោះទេគឺគេមិនខ្លាចទេជាពិសេសបានអ្នកឲ្យទឹកដូចជាបឺតខំហើយនឹងឡុងសភីនេះមកណែនាំទៀតធ្វើឲ្យគេកាន់តែមានកម្លាំងចិត្តសាច់ច្បាស់របស់គេបឺតខំបោះប្លង់ហើយបាទបឺតខំបោះប្លង់ប្រាប់រយងវាយ៉ាងម៉េចបាយយ៉ាងម៉េចដូច្នេះឡៅស៊ីណាក៏ត្រូវប្រឹងប្រយ័ត្នបន្តិចដែរព្រោះច្បាប់តែមានបបផ្សោតច្រើនជាងឡុងសបើឌឿនតែអាចនឹងភ្លាត់របស់សិស្សប្អូនទឹកទី3គោក្រហមឡុងសបើឌឿនមកគោលគៀវឡៅស៊ីណាគាត់មកជើងឡុងសបើឌឿនដៃក្បាលពោះតែឡៅស៊ីណាតថយផុតឡៅស៊ីណាតអត់មានរំលោភទៅឡុងសបើឌឿននេះបើនិយាយពីអាវុធបាទគឺឡុងសបើឌឿនចាញ់ច្រើនជាងពីទឹកកន្លងមកទឹកទី3ទើបចាប់ផ្ដើមយើងមិនទាន់ដឹងថាតើណាចេះអាវុធច្រើនជាងដល់ហើយទេច្លោទាត់អាស្អើអើយអានេះមិនមែនទេណាមិនមែនគួរខុសបច្ចេកទេសគឺកម្លាំងជើងរបស់ឡុងសបើឌឿនខ្លាំងទាត់ឲ្យឡៅស៊ីណាតផុតចំហដួលមែនចុះបាយ1 2ទៅលើឡៅស៊ីណាតទៀតបាយ1 2ទៅលើឡៅស៊ីណាតទៀតតែច្បងឡៅស៊ីណាតថ្ងៃនេះពិតជាចង់ចាប់របស់សិស្សប្អូនឡុងសបើឌឿនមែនយកសំបុត្រជ័យបំបែកឡៅស៊ីណាតឡុងសបើឌឿនទៅជើងឡៅស៊ីណាតជិតឲ្យទទួលឡុងសបើឌឿនឡៅស៊ីណាតទាត់ឲ្យដល់មកដៃថែមទៀតតែផុតឡុងសបើឌឿនថយក្រោយផុតសបើឌឿនច្រឡោទៀតហើយអាយ៉ាយ៉ាយ៉ាឡៅស៊ីណាតយកទុនជ្រាយទៅចែកជុំមិញសបើឌឿនវាយម្ដាយទាត់មកជើងចូលទៅវាយម្ដាយថែមទៀតទាត់មកជើងថែមទៀតឡៅស៊ីណាតអត់អីទេទប់ទល់ស្ថានភាពបានដល់ចូលមកវិញទាត់ក្រោមមកជើងសបើឌឿនដល់ចូលទៅវាយមួយពីរទៅឡៅស៊ីណាតឡៅស៊ីណាតសុកមកជើងវិញឡងសបើឌឿនថយសងមកជើងថែមម្ដាយ2ដៃ3ដៃ4ដៃ5ដៃតែស្រាលស្រាលទេបាទឡៅស៊ីណាតគេផុតយ៉ាងងាយសងវិញមកជើងម្ដាយទៀតសបើឌឿនក៏សងវិញមក2ដៃត្រូវក្តាមមុខរបស់ឡៅស៊ីណាតម្ដាយយ៉ាងខ្លាំងរៀងអន់ចង់តិចដែរនៅសល់មួយនាទីចុងក្រោយនៃទឹកទី3ឡៅស៊ីណាតទាត់ក្រោមឡងសបើឌឿនសងក្រោមវិញដល់ច្រឡោចច្រឡោឡើងក្នុងទឹកទី3មួយទាត់មួយដាល់ពីរដៃឡៅស៊ីណាតចាត់ថយក្រោយអាប់ទៅនឹងខ្សែរិញឡៅស៊ីណាតដើរចូលមកវិញធ្វើអីឡុងសបើឌឿនបង្កើតដាក់ថែមម្ដាយទៀតសបើឌឿនហើយថែមពីរដៃទៀតតែត្រូវឡៅស៊ីណាតរងជាប់ទាត់ជើងក្រោមតែឡៅស៊ីណាតដឹងហើយលែងដួលហើយលើនេះឡុងសបើឌឿនប្រឹងទាត់ឯឡៅស៊ីណាតប្រឹងវាយកណ្ដាលមុខដៃទាត់នឹងដៃជើងទាត់នឹងជើងត្រូវមុខទៅត្រូវមុខមកបានទទួលការអបអរពីទស្សនិកជនទៀតហើយចូលតរទៀតឡៅស៊ីណាតបៃផតបៃផតម្ដាយពីរដៃ17វិនាទីចុងក្រោយក្នុងទឹកទី3ឡៅស៊ីណាតដើរចូលឡុងស្វឿនក្តារឡុងស្វាន់ឌឿនក្តារចូលមួយដៃស្រាស្រាទៅលើមុខឡុងស្វាន់ឌឿនឡុងស្វាន់ឌឿនបៃ1 2ទៅឡៅស៊ីណាត5វិនាទី4វិនាទី3វិនាទី2វិនាទី1វិនាទីហើយក៏ចប់ទឹកទី3 Everything is shining
នៅពេលអ្នកឃើញអ្វីៗទាំងនេះនៅក្នុងផ្ទះអ្នកនឹងយល់ថាហេតុអ្វីចាំបាច់ត្រូវគិតដល់សមត្ថភាពនិងគុណភាពស៊ីម៉ង់ដែលទ្របានទម្ងន់ផ្ទះទាំងមូលនេះខេស៊ីម៉ិនស៊ីម៉ង់ដែលនាំមុខគេនៅកម្ពុជាធានាបានកម្លាំងសង្កត់អតិបរមាមានរូបមន្តផ្សំកាន់តែរឹងមាំយូរអង្វែងគេហថាអ្នកនឹងរឹងមាំយូរអង្វែងខេស៊ីម៉ិនរឹងមាំគង់វង្សយូរអង្វែងរបៀបយឺតក្នុងទឹកទី3កន្លងមកបាញ់មិញបាទគឺឡងសវណ្ណឿនបញ្ចេញអាវុធច្រើនទៅលើឡៃសណាតប៉ុន្តែអ្វីដែលសំខាន់គឺឡៃសណាតបៃចំចំគូដៅគឺកដាលមុខ4 5ដៃធ្វើឲ្យអឺឡងសវណ្ណឿនសិស្សប្អូនគឺថាកពុលមុខដែរផ្នែកឡើងក្រហមដៃរបស់ឡងសវណ្ណឿនបើលោកចូលច្រើនក៏ប៉ុន្តែភ្នែកច្រើនគឺមិនដល់សាច់របស់ឡៃសណាតទេគឺក្នុងការនេះបាទសូមថ្លែងអរគុណអរគុណចំពោះស៊ីម៉ង់ខេស៊ីម៉ង់បូកខេស៊ីម៉ិនបាទនៅពេលអ្នកជឿរើសស៊ីម៉ង់ធម្មតាសម្រាប់បុកជញ្ជាំងនោះបញ្ហាស្នាមប្រេះហើយនឹងអាចនឹងកើតមានឡើងប្រសស៊ីម៉ង់ធម្មតានេះមិនមែនផលិតឡើងសម្រាប់ការងារបុកនោះទេដូចទៅវិញស៊ីម៉ង់បុកខេស៊ីម៉ិនត្រូវបានអភិវឌ្ឍយ៉ាងល្អឥតខ្ចោះសម្រាប់ការងារបុកនឹងធ្វើឲ្យជញ្ជាំងរឹងមាំល្អប្រសស៊ីម៉ង់បុកខេស៊ីម៉ិនមានមូលេគុលផ្សារភ្ជាប់ស្អិតយ៉ាងខ្លាំងដែលធ្វើឲ្យខំជាប់ស្អិតនៅលើផ្ទៃជញ្ជាំងធានាថាគ្មានស្នាមប្រេះ 100% នៅលើជញ្ជាំងអាគាររបស់លោកអ្នកងាយស្រួលក្នុងការបុកប្រើប្រាស់ពេលវេលាតិចនិងកម្លាំងបុកតិចមានតម្លៃសមរម្យព្រមទាំងអាចសំចៃកម្លាំងការចំណាយរបស់លោកអ្នកបានរហូតដល់ទៅ 25% ជម្រើសល្អជញ្ជាំងរឹងមាំគ្មានស្នាមប្រេះគឺស៊ីម៉ង់បូកហេស៊ីម៉ិនអ្នកឲ្យទឹកចេញក្រៅបឺតខំកំពុងតែព្យាយាមបោះព្រឹងឲ្យទៅឡុងសវណ្ណឿនដោយសង្ឃឹមថាមើលរៀបផ្នែកទៅទេបៃតឹកកន្លងមកមិនទាន់អាចកាត់ក្តីបានថានណាឈ្នះនណាទេអ្វីបាត់ទៅឡងសវណ្ណឿនបញ្ជាអាវុធច្រើនជាងឡៅសណាតប៉ុន្តែបើនិយាយពីគោដៅដែលបៃត្រូវគឺឡៅសណាតហាក់ដូចជាបៃចាំគោដៅល្អល្អជាងឡងសវណ្ណឿនឡងសវណ្ណឿនបញ្ជាអាវុធមុនដែរស្មើគ្នាមួយទៅមួយមកដល់ក្បាលពលឡៅសណាតឡៅសណាតថយផតក៏មិនទាន់តបតទៅវិញដែរគាត់បានមកជើងទៀតដល់ពេលឡៅសណាតតបតតែឡងសវណ្ណឿនថយក្រោយក្រាគាត់មកជើងមកជើងទៅមកជើងមកច្រឡមុខឡងសវណ្ណឿនឡងសវណ្ណឿនទាត់មកទៀតទាត់ថែមទៀតឡៅសណាតទាត់វិញចង់ចង់ចង់ចាំប្រដាប់ការពារមកជើងបាញ់មែនសុខផ្លាប់លោកសុខអជ័យស្រួលមិនដែរប្រកួតតទៀតបានទេបានមានចតនាទេតែឡងសវណ្ណឿនងាក់មកក៏វាត្រូវបណ្ដោយទៅជ្រោងជ្រោងជិះគួងឡៅសណាតជិះគួងឡងសវណ្ណឿនជិះគួងឡៅសណាតវិញលោកសុខអជ័យបំបាយបាត់ទៅហើយវាក្តារផ្លែទឹកទី4ក៏បងក៏ឡងផុតទៅមួយអាយ៉ាចង់សើរបស់ឡងសវណ្ណឿនឡៅសណាតពីជើងខែម្ដាយមាញ់បាញ់ទាត់មកជើងយ៉ាងខ្ពស់ចង់ផ្កាប់ចានឡៅសណាតទាត់មកជើងខែម្ដាយម្ដាយទៀតច្រឡំម្ដាយទៀតតែមិនដល់ឡងសវណ្ណឿនថយក្រោយផុតទាត់មកជើងទៀតឡងសវណ្ណឿនសងបានម្ដាយវិញដែរទាត់មកជើងទៀតខែម្ដាយទៀតឡងសវណ្ណឿនច្រឡំបាត់សងបានម្ដាយវិញដូចគ្នាមួយទាត់មួយដាល់មួយទាត់តាមទៀតឡៅសណាតបានកំរុញដៃរបស់ឡៅសណាតហាក់ដូចជាលាជាងដៃសវណ្ណឿនតែជើងសវណ្ណឿនពិតជាលាជាងជើងរបស់ឡៅសណាតដៃផងជើងផងសវណ្ណឿនសម្រុកវាយច្រើនមែនទែនទឹកទី4ទៅលើឡៅសណាតចូលប្រកួតជាបន្តទៀតនៅសល់50វិនាទីក្នុងទឹកទី4ឡុងសវណ្ណឿននៅតាចូលទៅឡៅសណាតឡៅសណាតទាត់មកជើងឡៅសណាតធាក់មកជើងថែមទៀតឡុងសវណ្ណឿនទាត់មកជើងសងមកវិញទាត់ជើងក្រោមឡៅសណាតដើរថយក្រោយជ្រុំជើងម្នាក់ម្ដាយឡុងសវណ្ណឿនត្រឹមម្ដាយ30វិនាទីចុងក្រោយក្នុងទឹកទី4ឡៅសណាតទៅត្រៀងត្រូវច្រើនវិញនៅក្នុងទឹកទី4នេះអាឡាចូលទៅផ្លេចតាំងខំឡុងសវណ្ណឿនវាយយកបាត់ពីដៃឡៅសណាតពិតជាមិនអាចធ្វើឲ្យឡុងសវណ្ណឿនកើតមែនតែអាយ៉ាមកជើងចាប់កាចឹងក្រោយថែម្ដងទៀតសេចកន្លែងនេះឡុងសវណ្ណឿនចូលសគ្រប់ទៅលើឡៅសណាតវិញដល់ឡៅសណាតថយផុត7នាទីចុងក្រោយអោព្រះជាប់3វិ2វិហើយក៏ចប់ទឹកទី4
ម្បត្តិស្នាមព្រះងាយស្រួលបែបនេះគ្រាន់តែជាការស្រមើស្រមៃប៉ុណ្ណោះអ្នកគួរចាប់ផ្ដើមប្រើស៊ីម៉ង់បូខេស៊ីមិនព្រោះមានរូបមន្តផ្សំយ៉ាងពិសេសដើម្បីផ្សារភ្ជាប់ម៉ូលេគុលឲ្យស្អិតជាប់គ្នាជួយឲ្យជញ្ជាំងរឹងមាំស្អាតល្អគ្មានស្នាមប្រេះរហូតដល់ 100% ស៊ីម៉ង់បូខេស៊ីមិនជំរុញល្អជញ្ជាំងរឹងមាំគ្មានស្នាមប្រេះបួនទឹកបានកន្លងផុតទៅហើយដោយមិនទាន់សង្កេតឃើញថាខាងណាមានព្រៀបជាងខាងណាណឡើយបាទឡុងសវណ្ណឌឿនប្រកាយជើងលះជើងជើងចាញ់ច្រើនឡៅស៊ីណាតដៃចាញ់ច្រើនជាងឡុងសវណ្ណឌឿននេះរូបភាពយឺតក្នុងទឹកទី4លោកសុខបច្ចេកវិជាអ្វីម្នាក់ម្ដាយចំក្តារមុខតានេះគឺមិនត្រូវទេកន្លែងនេះមួយដៃឡៅស៊ីណាតមានប្រសិទ្ធភាពជាងឡុងសវណ្ណឌឿនហើយក៏អត់ចូលទេបាទអត់ចូលតែនេះមិនច្រើនមិនចូលទេគឺឡុងសវណ្ណឌឿនត្រូវមុខពីដៃរបស់ឡៅសេណាតនៅរូបភាពយឺតបាញ់មិញបាទកិច្ចការនេះក៏សូមអរគុណចំពោះស៊ីម៉ង់ខេស៊ីមិននៅពេលលោកអ្នកបានិតមើលក្នុងគេអាឋានមួយលោកអ្នកនឹងយល់អំពីសារៈសំខាន់នៃគុណភាពស៊ីម៉ង់ដែលអាចទ្របបាននៅកន្លែងសង្កត់នៃគេអាឋានទាំងមូលស៊ីម៉ង់ខេស៊ីមិនផលិតឲ្យប្រជាជនកម្ពុជាសម្រាប់អាគារនិងគេអាឋានប្រជាជនកម្ពុជាជាមួយស្តង់ដារអន្តរជាតិលំដាប់ពិភពលោកការប្រកួតនេះសម្រាប់ឡុងសវណ្ណឌឿនណាដូចជាមានចំនួនច្រើនជាងឡៅសេណាតអូព្រោះយ៉ាងហើយគេជារលកក្រោយហើយមានអ្នកឲ្យទឹកល្អដូចជាឡុងសភីហើយនឹងបឺតខាំអូនឡៅសេណាតឡៅចន្ទ្រាបើឲ្យទឹកបងប្រុសដែរប៉ុន្តែនៅខាងក្រោមទឹកទី5ទឹកដាច់ប្រត់ហើយគូពិសេសនៅក្នុងការប្រដាល់ខេស៊ីមិនចំនួន569គីឡូក្រាមរវាងមង្គលក្រហមឡុងសវណ្ណឌឿនជាមួយនឹងមង្គលខៀវឡៅស៊ីណាតឡុងសវណ្ណឌឿនទាត់មួយជើងឡៅស៊ីណាតសងមួយដៃមួយដៃទៅមួយដៃមកពីរដៃទៅរបស់ឡុងសវណ្ណឌឿនប៉ុន្តែអត់មានចាំគោលដៃបន្តិចឡុងសវណ្ណឌឿនទាត់ទៀតឡៅស៊ីណាតវាយសងទៅវិញឡៅស៊ីណាតទាត់មួយជើងតែមួយដៃទៀតដោយរឿងចង់ចង់ឈឺគូសមរបស់ឡៅសណាតទាត់មួយជើងតាមទីយ៉ាងរហ័សដល់ម្ដាយជិះទៅលើឡុងសវណ្ណឌឿនប៉ុន្តែមិនត្រូវទេឡុងសវណ្ណឌឿនដាក់ចូលទៅវិញឡៅសណាតឡៅជង្គង់ឡៅជង្គង់ពីរជង្គង់រឿងល្អមើលហើយក្នុងទឹកទី5ឡុងសវណ្ណឌឿនវាយ2 3ដៃ4 5ទៅលើឡៅសណាតឡៅសណាត1 2 3ទៅលើឡៅសណាតតាមទៀត1 2ឡៅសណាតសងមួយជើង2ជើងឡុងសវណ្ណឌឿនសងបានមួយជើងតាមទៅវិញទៀត1ដៃចំបាល់ពោះរបស់ឡៅសណាតមួយជើងមួយដៃមួយជើងឡៅសណាតមិនទាន់បានជាអាវុធសងវិញឡើយទេបាទនៅពាក់កណ្ដាលទឹកទី4នេះឡុងសវណ្ណឌឿនទាន់បានជើងតាមទៀតឡៅសណាតបាយបានមួយដៃមួយពីរឡៅសណាតជលឡុងសវណ្ណឌឿនថយពាក់កណ្ដាលផ្លូវទឹកទី5មកកន្លងផុសទៅទៀតឡៅសណាតទាត់ឡុងសវណ្ណឌឿនទាត់សងឡៅសណាតជលមុខឡុងសវណ្ណឌឿនជ្រុំជើងដាក់ចូលមិនខ្លាចឡៅសណាតវាយចូលឡុងសវណ្ណឌឿនថយជលឡៅសណាតឡុងសវណ្ណឌឿនទាត់ក្រោមឡៅសណាតអត់ដួលឡុងសវណ្ណឌឿនថយផុតវាយ1 2ទៅឡៅសណាតឡៅសណាតខំចិត្តវាយមិនត្រូវទស្សនិកជនក៏ចាប់បានអបអរសាទរកីឡាករទាំង2នៅក្នុងចុងទឹកទី5បាទលោកអ្នកកំពុងទស្សនាការប្រដាល់គូពិសេសនៅក្នុងកម្មវិធីប្រដាល់កម្ពុជាប្រដាល់ជើង IK Simon នៅក្នុងសប្តាហ៍ទី15ឡៅសណាតទាត់ក្រោម1ចូលឡុងសវណ្ណឌឿនចូលមិនចោះលោកគ្រូខ្ញុំចង់ចូលដែរប៉ុន្តែមិនចូលមិនចោះចូលមិនចោះថយក្រោយវិញទៅចឹងឡៅសណាតក៏ធ្វើអីឡុងសវណ្ណឌឿនបង្កើតទាត់ទៅទាត់មកទាត់ទៅទាត់មក35វិនាទីចុងក្រោយឡៅសណាតដើរចូលចូលប្រហែលជារងចាំឲ្យអាប៊ីតផ្លំបញ្ចប់ឲ្យតាមមើលផ្លំមិនផ្លំកញ្ចែគោះជួងឡុងសវណ្ណឌឿនវាយទៀតឡៅសណាតសងមួយជើងវិញធាក់មួយជើងចាំក្បាលពោះឡុងសវណ្ណឌឿនតលាតតើវាយទៅលើឡុងសវណ្ណឌឿនឡុងសវណ្ណឌឿនវាយសងវិញពីរដៃថែមមួយជើងទៀតចង់ភ្លាត់ខ្លួនឯង7វិនាទី6 5 4 3ចាប់ទឹកទី5ដែលយន្តផ្ដាច់ព្រាត់នេះណាចេតនាចាញ់មិនទាន់ដឹងទេបាទThank you.
ភាពយឺតនៅក្នុងទឹកទី5មិញមកច្រឡំតតតมันទៅជាត្រូវចំគោលដៅខ្លាំងខ្លាំងប្រហែលទេអាញាកដាលចៅអាញាកដាលចៅក្រុមទី5ថ្ងៃនេះបាទគឺកំពុងតែដើរប្រមូលបន្ទុកហើយបាទមានលោកអាសិនមន្តឿនផងមានលោកអែមផាតលោកនិនបណ្ដាលោកអិនខាមរិននិងចៅក្រុមចុងក្រោយបាទគឺលោកនៅពេងបង្គោលក្រហមឬក៏បង្គោលខៀវបាទឡុងស្វាន់លឿនឬក៏ឡៅស៊ីណាតកីឡាករទាំងពីរមានចំនួនរៀងខ្លួនក្រហមឬខៀវក្រហមឬខៀវបង្គោលខៀវសើចបងសើចបងឡៅស៊ីណាតគឺជាអ្នកឈ្នះកីឡាករឡុងសវណ្ណឌឿនដោយបន្ទុកបាទចុងក្រោយក្នុងការនេះក៏សូមជម្រាបជូនដល់ប្រិមិត្តទស្សនិកជនទាំងអស់បានជ្រាបផងដែរសប្តាហ៍ក្រោយបាទគឺការប្រដាល់កម្ពុជាប្រដាល់ជើងឯកសេមិននឹងឈានចូលដល់វគ្គពាក់កណ្ដាលប្រៃពុតល្អមើលមែនទែនបាទចំនួន54គីឡូក្រាមការជួបគ្នារវាងកីឡាករនៅក្នុងពូល A លេខ1គឺកីឡាករអឹងបូរ៉ាជួបជាមួយនឹងអ្នកលេខ2នៅក្នុងពូល B កីឡាករសរមងាអង្គរាសរមងាគូនេះធ្លាប់ជួបគ្នាច្រើនដងហើយភ្នាក់ច្រើនសរមងាមិនសូវបានជោគជ័យទៅលើកីឡាករអង្គរាទេតែការផ្ដល់ថ្ងៃស្អែកវាជាការផ្ដល់ផ្សេងការផ្ដល់ដើម្បីកិត្តិយសដើម្បីពានរង្វាន់ដើម្បីខ្សែក្បាត់ដើម្បីម៉ូតូដើម្បីប្រាក់លានដ៏ច្រើនដូច្នេះជឿថាកីឡាករសរមងានឹងខំប្រឹងដើម្បីរង្វាន់ធំជ័យលាភីអំពីក្រុមហ៊ុនខេសមិនហើយសប្តាហ៍ក្រោយមកទៀតគឺជាការជួបគ្នារវាងកីឡាករឈិតងុយជាមួយនឹងកីឡាករអង្គសម្បត្តិដែលសត្វតាជាកម្ពុជាអ្នកប្រដាល់ទម្ងន់54គីឡូក្រាមសម័យបច្ចុប្បន្នដែលគ្មានគូប្រៀបចុងក្រោយក៏សូមថ្លែងអំណរគុណចំពោះស៊ីម៉ង់ខេសមិនដែលបានឧបត្ថម្ភកម្មវិធីកម្ពុជាអ្នកប្រដាល់ជើងឯកខេសមិនសូមជម្រាបថាស៊ីម៉ង់ខេសមិនបើគេមាន2ប្រភេទគឺស៊ីម៉ង់បូស៊ីម៉ង់សម្រាប់សម្រាប់បេតុងខេសមិនសម្រាប់ការងារសសរធ្នឹមបេតុងអីផ្សេងៗហើយនឹងស៊ីម៉ង់មួយទៀតបាទគឺស៊ីម៉ង់បូខេស៊ីមិនដូច្នេះកំភ្លេចស៊ីម៉ង់ខេស៊ីមិនរឹងមាំគួងវងយូរអង្វែងកម្មវិធីខេស៊ីមិនបានបញ្ចប់ពិតមែនក៏ប៉ុន្តែកម្មវិធីប្រដាល់ប្រចាំសប្តាហ៍មិនទាន់ចប់នៅឡើយទេសម្រាប់ត្រឹមតែ10នាទីមកជួបគ្នាវិញជាមួយលោកអិតសថាជាមួយនឹងសេរីហានីកានៅក្នុងការប្រដាល់ថ្ងៃអាទិត្យជាបន្តទៀតបាទសូមអរគុណEverything is shining as we lay beneath the sun. នៅពេលអ្នកឃើញអ្វីៗទាំងនេះនៅក្នុងផ្ទះអ្នកនឹងយល់ថាហេតុអ្វីចាំបាច់ត្រូវគិតដល់សមត្ថភាពនិងគុណភាពស៊ីម៉ង់ដែលទ្របានទម្ងន់ផ្ទះទាំងមូលនេះ K Cement ស៊ីម៉ង់ដែលនាំមុខគេនៅកម្ពុជាធានាបានកម្លាំងសង្កត់អតិបរមាមានរូបមន្តផ្សំកាន់តែរឹងមាំយូរអង្វែងគេហថាអ្នកនឹងរឹងមាំយូរអង្វែង K Cement រឹងមាំគង់វង្សយូរអង្វែងជាប់នៅក្នុង100នាក់
នៅប្រទេសសិង្ហបុរីការរៀនរបស់បងអូនគឺការខាងផ្នែកកីឡាមកចេះជ្រៀងឆ្កុយណាចាជ្រៀងសុំសុំចាញ់បាទហើយបានជាដាក់ពាក្យចូលរួមប្រកួតកម្មវិធីរបស់យើងព្រោះថាជាជនជាតិកូរ៉េអញ្ចឹងនឹងពេលនេះចិនអូនប្រែភ្លេងសូនីយ៉ាក្នុងបេះដូងពេញចិត្តពិធីកមែនទេពេញចិត្តមែនទេជួបគ្នាថ្ងៃសៅរ៍ទី10ខែវិច្ឆិកានេះនៅវេលាម៉ោង12ថ្ងៃត្រង់តាមកញ្ចក់ទូរទស្សន៍ My TV ឡុងសុភីកម្ពុជាឯកអាស៊ាន2មានមោទនភាពនាំមកជូនលោកអ្នកដោយសាខានិយាយលោកអ្នករីករាយបានកាន់តែច្រើនជាមួយអត្រាតម្លៃពិសេសបាកាជំនួយស្មារតីក្នុងការបើកបរនិងការធ្វើដំណើរគ្រប់កលៈទេសៈបាកាលើសពីភេសជ្ជៈប៉ូវកម្លាំងស្រាផែនដីសំភិយិនសិនបានទាំងឆ្ងាញ់បានទាំងប៉ូវសុខភាពស្រាផែនដីរសជាតិមានន័យជ្រៅ EasyCom គឺជាក្រុមហ៊ុនអ៊ីនធឺណិតអបដាច់គេនិងធំជាងគេបង្អស់នៅកម្ពុជាបរិយាមានព្រំពេញលំនៅឋាននៃសុភមង្គល Nescafe 3-in-1 Rich and Aroma កាន់តែឈ្ងុយឆ្ងាញ់ជាងមុនជម្រើសថ្មីបន្ថែមសម្រាប់អ្នកចូលចិត្តរសជាតិស្រាលឈ្ងុយឆ្ងាញ់ពី Nescafe 3-in-1 Creamy Delight ប្រេងរមើល Cosmic ផ្ដល់ភាពទុកចិត្តជានិច្ចអ៊ុយកាសាផ្ដល់ពណ៌ភ្លឺស្រស់ស្អាតដូចចិត្តចំណងស្នេហ៍មួយគូត្រូវបាននារីប្រាត់ប្រាស់នាពេលដែលនារីជាគូស្នេហ៍ទទួលបានអាហារូបករណ៍ទៅសិក្សានៅក្រៅប្រទេសទើបនាងសម្រេចចិត្តបែកពីមិត្តប្រុសទាំងអស់អញ្ចឹងយើងគួរតែបែកគ្នាទៅការីពាក្យចាស់ពលថាឃ្លាតឆ្ងាយដាច់ចិត្តនារីដែលជាគូសង្សារបានលើការគូថ្មីនាពេលដែលនាងត្រឡប់មកពីការសិក្សាវិញជាហេតុធ្វើឲ្យសង្សារចាស់របស់នាងឈឺចាប់ជាពន់ពេកធ្វើឲ្យស្នេហ៍ប្រែជាគំនុំដែលមិនអាចបំភ្លេចបានចុះល្អណាស់បំភ្លេចចាស់ទេខ្ញុំជឿថាលោកនឹងអាចរកនារីទេចាស់ខ្លាចធំមែនពេលណាទៅគេឲ្យយើងឃើញកូនយើងទៅព្រឹកស្អែកប្រហែលជាគេយកមកយើងតាគំលប់នេះទៅជាយ៉ាងណាគំភ្លេចរងចាំទស្សនាតាមកញ្ចក់ទូរទស្សន៍ CTN នៅថ្ងៃច័ន្ទដល់សប្តាហ៍វេលាម៉ោង 18:45 ដល់ 19:30 នាទីតាមរយៈរឿងវាសនានាងបារាំងនិងក្លារ៉ាដៃឈ្មោះវ៉ាលីសំរិទ្ធជាសិស្សឆ្លាតហាត់ទី5នេះថ្ងៃអនាគតខ្ញុំនឹងខ្លែកខ្លួនជាវិស្វករសូមអញ្ជើញលោកអ្នកចូលរួមក្នុងកម្មវិធីរបស់យើងខ្ញុំនឹងជួយលោកអ្នកឲ្យឈ្នះរង្វាន់20រៀលរៀលពីកម្មវិធីរបស់យើងឧបត្ថម្ភធំដោយយ៉ូសជម្រើសពិតពីធម្មជាតិនិយាយ Hello ដើម្បីអនាគតកាន់តែប្រសើរបាកាជំនួយស្មារតីក្នុងការបើកបរនិងធ្វើដំណើរគ្រប់កលៈទេសៈបាកាលើកពីភាពជាពលកម្លាំងសហការឧបត្ថម្ភដោយ GenIQ
ជួយដល់ការលូតលាស់ខួរក្បាលនិងភ្នែកកាន់តែប្រសើរចាប់ផ្ដើមថ្ងៃថ្មីជាមួយបបរគ្រឿងក្នុងអាហារពេលព្រឹកសម្បូរដោយសារធាតុបំប៉ន Ovaltine C សម្បូរទៅដោយអាហារូបត្ថម្ភដើម្បីភាពឆ្លាតវៃនិងលូតកម្ពស់បន្ថែមថាមពលខួរក្បាលពីសារសុខមន Brand រាល់ថ្ងៃព្រឹត្តិការណ៍ដ៏កក្រើកនិងជក់ចិត្តដិតអារម្មណ៍បានមកដល់ទៀតហើយគឺកម្ពុជាជើងឯកអាស៊ាន2មានណាជាកម្ពុជាឯកអាស៊ាន2កម្ពុជាឡាវឬក៏ថៃចម្លើយនឹងមាននៅថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2012នៅសិង្ហាស៊ីធានឫស្សីកែវខ្សែផ្ទាល់ចាប់ពីម៉ោង18តទៅតាមកញ្ចក់ទូរទស្សន៍ CGN កម្ពុជាឯកអាស៊ាន2ឯងសម្លាប់ក្មេងដែលនឹងខ្លាយទៅជាអធិរាជនេះចោលខ្ញុំសូមបលូកបានដែរសូមលោកលើកលែងឲ្យពួកគេផងទៅថាបានដែរគឺអស់តែពីនឹងនេះនឹងធ្វើមនុស្សកាមរហូតដល់ទីបញ្ចប់នៅទីនេះនៅទូទៅ CNC យើងទាំងអស់គ្នាចង់ឲ្យលោកនាងបានដឹងនៅរឿងរ៉ាវដែលកំពុងតែកើតមានឡើងនៅក្នុងប្រទេសកម្ពុជានិងនៅជុំវិញពិភពលោកយើងចង់ឲ្យលោកនាងបានទទួលនៅព័ត៌មានគ្រប់ជ្រុងជ្រោយនិងជាក់លាក់ដើម្បីឲ្យលោកនាងសម្រេចចិត្តឲ្យបានត្រឹមត្រូវដោយហេតុនេះហើយ CNC ផ្សព្វផ្សាយនៅព័ត៌មានគ្រប់ប្រភេទទាំងជាភាសាខ្មែរបាទសូមគោរពសម្ដេចអៃដាមអង់គ្លេស Welcome to This is Cambodia និងឥឡូវនេះមានជាភាសាបារាំងទៀតBonjour, vous regardez la semaine du Cambodge, bienvenue. ចាប់ពីពេលនេះតទៅ CNC នឹងសង្ខេបជូនលោកនាងនៅព័ត៌មានចុងក្រោយសំខាន់ៗដែលកើតមាននៅក្នុងប្រទេសកម្ពុជាជារៀងរាល់សប្តាហ ដែលយើងចូលចិត្តធ្វើជារៀងរាល់ថ្ងៃអ្នកភូមិយើងរាប់លានអ្នកនៅគ្រប់តំបន់ទូទាំងប្រទេសរីករាយសើចសប្បាយជាមួយគ្នាមិនមែនម្នាក់ទេគឺយើងទាំងអស់គ្នាស្រាផែនដីរសជាតិមានន័យជ្រៅខ្ញុំចូលចិត្តអាលីសងវីស្គីកុំឲ្យវាដឹងថាយើងទៅសោះណាគឺខុសវិន័យសាក់លបងជាកូនសារបស់លោកសុថៃហើយត្រូវតែបដាច់កូនតែវាជាលេខសោវីស្គីនៅលោកឪពុកអាលេខសងវីស្គីវាជាវីស្គីពិតមិនក៏ឯងមិនដឹងចាក់ឲ្យពុកមកកែមកកូនអាលេខសងវីស្គីពីសាវីស្គីពិតពីសាអាលេខសង
ជម្រាបសួរលោកលោកស្រីអ្នកកញ្ញាទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីកម្មវិធីនៃការប្រកួតកីឡាប្រដាល់គុណខ្មែរដណ្ដើមខ្សែប្រវត្តិសាស្ត្រសិដុំបានវិលមកជួបលោកលោកស្រីអ្នកកញ្ញាជាថ្មីតាមម៉ោងនិងពេលកំណត់ដែលកម្មវិធីរៀបចំឡើងដោយបណ្ដាញទូរទស្សន៍កម្ពុជា CGN រួមសហការជាមួយនឹងសហព័ន្ធកីឡាប្រដាល់កម្ពុជាដោយបានទទួលការឧបត្ថម្ភធំអំពីក្រុមហ៊ុនស្រាសិដុំស្រាសិដុំពិសេសបានផលិតឡើងតាមស្តង់ដារអន្តរជាតិមានអនាម័យល្អឥតខ្ចោះការវេចខ្ចប់យ៉ាងស្រស់ស្អាតដោយម៉ាស៊ីនស្វ័យប្រវត្តិដែលផ្ដល់នូវគុណភាពខ្ពស់រសជាតិដ៏ប្រសើរគ្មានគូប្រៀមស្រាសិដុំពិសេសបានរចនាដបដ៏ល្អប្រណិតគឺបង្ហាញអំពីភាពទាន់សម័យដែលសម្រេចបាននូវភាពជោគជ័យគឺឆ្លុះបញ្ចាំងអំពីគុណភាពនិងអនាម័យរបស់ស្រាសិដុំតាំងពីទសវត្សរ៍ទី60មកមិនតែប៉ុណ្ណោះស្រាសិដុំទទួលបានវិញ្ញាបនបត្រ ISO 9001:2008 ដែលទទួលស្គាល់ដោយអង្គការត្រួតពិនិត្យគុណភាពនិងអនាម័យនៅលើពិភពលោកនៅប្រទេសអង់គ្លេសស្រាសិដុំពិសេសគេដំណើរនៃរសជាតិភាសាគ្រឿងស្រវឹងស៊ុំកំបៅបងដែលល្បីឈ្មោះទូទាំងពិភពលោកមានប្រសិទ្ធភាពខ្ពស់ក្នុងការបន្ធូរអាការៈឈឺចាប់និងកន្ទួលរមាស់មានរូបមន្តចាស់គឺពីរប្រភេទរូបមន្តពណ៌សមានប្រសិទ្ធភាពយ៉ាងឆាប់រហ័សក្នុងការបន្ធូរអាការៈរមាស់និងអាការៈវិលមុខចំណែករូបមន្តពណ៌ក្រហមមានប្រសិទ្ធភាពយ៉ាងឆាប់រហ័សក្នុងការបន្ធូរអាការៈឈឺចាប់សាច់ដុំប្រេងកាឡារុក្លាមានទំហំ3ប្រភេទគឺ10ក្រាម 19.4 ក្រាមនិង30ក្រាមប្រេងកាឡារុក្លាបន្ធូរអាការៈឈឺចុកចាប់បានគ្រប់ទីកន្លែងស៊ីម៉ង់អន្ទ្រីពេជ្រមាន3ប្រភេទស៊ីម៉ង់អន្ទ្រីពេជ្រពណ៌ខៀវគឺជាស៊ីម៉ង់ផតឡែនប្រភេទទី1ផលិតឡើងតាមរូបមន្តពិសេសដែលប្រកបដោយបច្ចេកវិទ្យាទំនើបនិងមានប្រសិទ្ធភាពរឹងមាំខ្ពស់ស័ក្តិសមចំពោះសំណង់បេតុងទូទៅដូចជាសសរគ្រឹះប្លង់សេធ្នឹមលូក្បឿងនិងសំណង់បេតុងដែលមានទំហំធំៗដូចជាអគារខ្ពស់ៗផ្លូវថ្នល់ស្ពាននិងកំពង់ផែជាដើមស៊ីម៉ង់អន្ទ្រីពេជ្រពណ៌ក្រហមគឺជាប្រភេទស៊ីម៉ង់ដែលផ្សំឡើងតាមរូបមន្តថ្មីស័ក្តិសមសម្រាប់ការងារបូកនិងបាយអសាច់ស៊ីម៉ង់ស្អិតម៉ត់ជួយសម្រួលការងារដោយមិនចាំបាច់ចំណាយកម្លាំងច្រើនសមស្របចំពោះសំណង់គ្រប់ប្រភេទជាពិសេសការងារដែលតម្រូវការផ្ចិតផ្ចង់និងការរចនាក្បាច់ប្រណិតជាដើមស៊ីម៉ង់អន្ទ្រីពេជ្រពណ៌ខ្មៅគឺជាស៊ីម៉ង់ផតឡែនប្រភេទទី3ជាបច្ចេកទេសថ្មីបំផុតសម្រាប់បេតុងដែលត្រូវការកម្លាំងត្រទម្ងន់ខ្ពស់និងលូតលាស់ឆាប់រហ័សដែលអាចដោះពុំបានយ៉ាងលឿនក្នុងរយៈពេល7ថ្ងៃស័ក្តិសមចំពោះការងារជាច្រើនដូចជាការសាងសង់អាគារពុកពុះស្ពានថ្នល់និងអាគារសំណង់ប្រព័ន្ធទឹកជាដើមចាសសូមអរគុណ Power Up ជា Power Up សំឡើងពីវីតាមីន B Complex ចំនួនដល់សុខភាពរាងកាយតូរីនចំនួនបេះដូងការពារថ្លើមកាល់ស្យូមចំនួនកម្លាំងបង្កើនធម្មផលមិនមានជាតិកាហ្វេអ៊ីនដែលធ្វើឲ្យប៉ះពាល់សុខភាពបន្សាបជាតិស្រវឹងចំនួនស្មារតីក្នុងការបើកបរមិនបណ្ដាលឲ្យធាត់ជា Power Up ភេសជ្ជៈជាប់ចំណាត់ថ្នាក់លើពិភពលោកមានលក់នៅទីផ្សារជាង151ប្រទេសផលិតផលពីប្រទេសកូរ៉េឥឡូវនេះបានមកដល់ប្រទេសកម្ពុជាហើយ Power Up ផ្ដល់អនុភាពលើពីការកាត់ឥឡូវនេះសូមអញ្ជើញលោកស្រីអ្នកកញ្ញាទស្សនាការប្រដាល់គូទី1បាទចំពោះការប្រដាល់គូទី1នេះបាទគឺជាការប្រដាល់រវាងកីឡាករច័ន្ទគង្គរាជបង្គោលក្រហមធ្វើការប្រដាល់ជាមួយកីឡាករឈុំរីរីឯលោកអាញាកណ្ដាលនៅក្នុងគូទី1គឺលោកម៉ង់ស៊ីថនបើលោកអាញាកណ្ដាលបានបញ្ជូលអំពីលក្ខណ្ឌិកានៃការប្រកួតដួលហានថែមហាមចាប់សិរិញវីយអាញាកណ្ដាលឲ្យឈប់ត្រូវតែឈប់បាទហើយត្រូវបង្ហាញពីសមត្ថភាពនិងមិនត្រូវបើវាយក្នុងក្រុមសាយខ្វាត់គូទី1ទឹកទី1បង្គោលក្រហមច័ន្ទគង្គរាជបង្គោលខៀវឈុំរីឬក៏ឈុំរីបាទជាគង្គរាជពោះជាងគង្គរីបាទបាទសុំទោសបាទសុំទោសបាទឈុំរីគាត់ឆ្វេងគង្គរាជជាឆ្វេងមួយជើងទៀតគាត់ស្ដាំឈុំរីស្ដាំមិនដល់ជង្គង់របស់គង្គរាជជង្គង់ជង្គង់ក្រាញគង្គរាជកំពុងតែក្រាញជង្គង់ឈុំរីលោកអាញាកណ្ដាលចាប់បំបែកឈ្មោះឆ្វេងសម្រុកជួលឈុំរីជង្គរីកិច្ចគាត់ស្ដាំឲ្យជើងឈុំរីឱបភាសាទៀតកាយឈុំរីទៀតជើងគង្គរាជបាទច័ន្ទគង្គរាជបង្គោលក្រហមឈុំរីបង្គោលខៀវជង្គង់ជង្គង់ចុះគុំពីក្រោយអាញាកណ្ដាលថាបំបែកអ
เดี๋ยวตรงนี้จะรอตัดช่วยที่เชิงตัวนแกช่วยมาเชิงเดียนสนามเอาจุกกุ้งสองจุกกุ้งวิ่งมาดองกุ้งเรียกกุ้งเรียกจุกกุ้งสนามชมรีกายกายจุกกุ้งปีตัวนไอ้ยายกระดาบบังใบตอดกราวจันกุ้งเรียกกุ้งรีน่าจะตันทานโจลตัดสนามเตยสนามมาได้วิ่งจะกุ้งสนามตามเพียร์กุ้งเรียกยังไงกันนะลมไปจะกุ้งมันจะมีกราวที่แบบชุมรีตัดกราวกุ้งเรียกตัดสนามสองสมรจูเตยสนามจะกุ้งสนามตามเพียร์กุ้งเรียกจะกุ้งมีกราวยังไงกันนะลมไปเดี๋ยวตอดกล้องไก่เอาไก่ไก่ไก่กระจุกงสนามจุกงสนามกรุงเรียกตัวชื่นชมรีตัวชื่นอันยากระดาลงไปเดี๋ยวสนามมาได้ระบาชมรีชมรีรุ่งอันยากระดาลงไปจงตักตีมวยให้บ้างในกิจการประดับกูตีมวยตักตีมวยน้องกำมาวิธีประดับกุนไม้กระดานใส่กวาดสายทุกคนสนับมาชื่นร้อนให้จักรุงสนับตามเพื่อพี่กระไรอย่างเงี้ยกระดานทอนจับตักตีมวยปีปีปีที่สุดในป้องพัฒนาระบบยืนครุกขณีสราสกอตวิสกี้โกรีเจนจูนชื่อจำนองไหนดอนลูกเนี่ยครุ่งปีที่อับปีปีปีลูกเนี่ยชื่อสราสกอตวิสกี้โกรีเจนมวยเก๋แถมจูนโซดามวยเก๋ริกรีจมูกสาววิสกี้สกอตแลนด์ได้มีคุณภาพหล่อรสเมียน Enjoy the finest Scott whiskey ทำมวยตักบ้านกันลองพอเตอร์ไฮจงกูการประดาลูกปีมวยได้จีการประดาระเวียงเกลากอจันกงริบงโกกระห้องก็เขียวชุมรีจากสมกุลสราเสร็จดมพิเศษจากสราเสร็จดมพิเศษบ้านผลัดล้างตามสตองดาอันตรายจีดเมียนอนามัยลอจ้อเมียนกาวิกจับอย่างสลอสอาดได้มาซึ่งสบายประวัติได้ปอนเนื้อปุ่นดอกเพียวขบุรุจีดดอกประสาขมิ้นกูเปรียบสราเสร็จดมพิเศษบ้านรัชนาดอกดอกประนัดคือบางไฮปีเพียบตอนสมัยได้สำเร็จบ้านเนื้อเพียบจกใจขนึงชลบัญจังปีคนอภิบนังอนามัยระบอสราใส่ดมตังปีสตวรรษที่หกสมอกมันใต้ปนอสราใส่ดมตัวบาวิญญาปนบัตISOประบุปอนมุ้ยปีปอนประบายได้ตัวสกอลได้องกาตุลปินัดคนอภิบนังอนามัยเลอปีพบโลกในประเทศอังเลจะสราใส่ดมพิเศษเกดมเนตในรูจิตจะพิซซ่าเครื่องสวังสมกับบาบอบ่มีตึกบ้านกันลองพอตะไห้จมูกกาประดาในสังคูที่มวยในจิกาประดาเรื่องกันแล้วก็จันคงเรียกบังโกกระห้องชมอรีบังโกเขียวจันคงเรียกผู้เชี่ยวชมรีจันคงเรียกคือจิกาละก็นักน้องคลับตะปรุมเมียนจีบังกรามเครื่องเงินให้จำนายชมรีคือนักน้องคลับยูเวกไกลาแข่งกันดาลสมตามตามตัวสนามในตึกที่ปีเงี่ยมสวากุมที่เรียบบันเต็งกลับไปเป็นตัวเล่นปนัยเงี่ยบันเต็งตัวลบโอ้ยตัวไทยอัดไทยมันเต้แก่หยาดจูลจะกุ้งปีกร้ายอย่างกระดาลงไปก่อนเอาจะกุ้งปีกร้ายจะกุ้งปีกร้ายอย่างกระดาลงไปเพตัดกล้ามาจึงปีตัดสนามมาจึงลังเลือดเอาพ่อจะกุ้งรุ่งปั๊บจะนั่งสังเวียนอะไรเงี้ยกระดาษสู้กับใบบานประตูการกอดครอบิตูสนิกยุนจะกุ้งตามไก่ตามอัดจูจะกุ้งจะกุ้งมือตะมันตอดีชมรีจะกุ้งกุ้งเรียกจะกุ้งชมรีชมรีรุ่งจะกุ้งตามอะไรเงี้ยกระดาษผมใบเวงไก่สนามเตยสนามอะไรเป็นของชมรีไก่ช่วยไก่ช่วยจะตุ้งที่ขนองไงไงกระดาษผมไปโอ้ยรถไก่แตงเป็นหล่อนะเกียงจะตุ้งไงไงกระดาษผมไปโยสนามอะไรส
5 2ខុសស្ដាំម្ដាយទៀតរញផ្ដួលដួលអត់ខែមដើរចូលធាក់សម្រាប់ចូលទៅកែងរញផ្អាប់ដួលទៅទៀតហើយអូយចង្គង់តាមមកចង្គង់ទៀតចង្គង់ឈុំរីអញ្ញាកណ្ដាលបំបែកជំរេចកែងទាញចង្គង់ស្ដាំរុញរុញទៀតអញ្ញាកណ្ដាលចាប់បំបែកគាត់ក្រោមចង្គង់តាមអាសាទៀតទាស់ជើងអញ្ញាកណ្ដាលបំបែកទៀតតាមស្ដាប់មកជើងកញ្ចឹងតរុញផ្ដួលដួលអត់ថែមទេបងប្រយ័ត្នឲ្យងាគណៈកម្មការកាត់ពិន្ទុញាគណៈពមានឈុំរីបង្គោលខៀវថាដួលហាមថែមតាមខោទាញជង្គង់ជង្គង់ជង្គង់ទីខ្នងញាគណៈបំបែកអ្ហាចាប់ទឹកទី2ថៃកបាមពណ៌សបន្ធូរអាការៈរមាស់បន្ធូរអាការៈវិលមុខថៃកបាមពណ៌ក្រហមបន្ធូរអាការៈឈឺសាច់ដុំថៃកបាមផលិតផលគុណភាពខ្ពស់ពីប្រទេសសង្ហបុរីថៃកបាមបន្ធូរអាការៈឈឺចុករួយបានគ្រប់កន្លែងជោគជ័យមិនត្រឹមតែជាភាពស្ដុកស្ដម្ភទេប៉ុន្តែជាការបង្កើតនូវអ្វីដែលថិតថេរជារៀងរហូតហាខ្ញុំលេខក្នុងខ្ញុំលេខ8ចំពោះខ្ញុំគឺលេខ8ចំណែកខ្ញុំងាយ3នាងខ្ញុំណាំវ៉ាងាយខ្ញុំនាងនួនខ្ញុំបុរជីមខ្ញុំបុរជេជួបគ្នាក្នុងកម្មវិធីប្រកុំតន្ត្រីថ្ងៃអាទិត្យស៊ីធានតែសមគុណ Power Up ចា Power Up សំពីវីតាមីន B Complex ចំនួនដល់សុខភាពរាងកាយតូរីនជំនួយបេះដូងការពារថ្លើមការឈោមជំនួយដល់កម្លាំងបង្កើនសុខភាពមិនមានជាតិកាហ្វេអ៊ីនដែលធ្វើឲ្យប៉ះពាល់សុខភាពបន្សាបជាតិស្រវឹងជំនួយស្មារតីក្នុងការបើកបរមិនបណ្ដាលឲ្យធាត់ Power Up ភេសជ្ជៈជាប់ចំណាត់ថ្នាក់លើពិភពលោកមានលក់នៅទីផ្សារជាង151ប្រទេសផលិតផលពីប្រទេសកូរ៉េឥឡូវនេះមានបានមកដល់ប្រទេសកម្ពុជាហើយ Power Up ផ្ដល់អនុភាពលើពីការកិនអសុំតាមតាមទស្សនាទឹកទី3ស្វាគមន៍កែងមិនជូលច័ន្ទគង់រៀបឡើងជង្គង់ឆ្វេងជង្គង់ស្ដាំរុញផ្អឹបផ្ដួលទៅទាំងពីរដើរជូលឈុំរីសម្រាប់ចូលស្ដាំខុសជង្គង់ពីក្រោយជង្គង់ពីក្រោយអញ្ញាកណ្ដាលបំបែកយោជមួយទៀតតាត់ទៅជង្គង់កាច់ជង្គង់ស្ដាំល្អណាជង្គង់ស្ដាំមួយទៀតជង្គង់ស្ដាំមួយទៀតបោកដួលទៅទាំងពីរយឡលើយឡលើតាត់ក្រោមមកជើងច័ន្ទគង់រៀងតាត់ស្ដាំមកជើងចង្កោទៀតរងជាប់ធាក់ខុសអោបកាច់បញ្ញាកណ្ដាលបំបែកធាក់មកជើងទៀតទៅហើយជង្គង់តាមរញផ្ដួលអត់ផ្ដួលទេអាញាកណ្ដាលចាប់បំបែកគីឡូគីឡូស្ដាំស្ដាំខោត្រូវជង្គង់មួយរបស់ច័ន្ទគង្រីទៀតអូឆ្វេងគង្រីនៅតែរំកិលចូលស្ដាំម្ដាយគាត់ស្ដាំមកជើងចាប់ជើងរុញកាច់អញ្ញាកណ្ដាលចាប់បំបែកជាប់ជើងទៅហើយស្ដាំ
ម្ដាយទៀតអោបភាសាទៀតរុញជង្គង់តាមទាស់ជើងអាញាកណ្ដាលបំបែកស្ដាំចាន់គុំរាជញោចាន់គុំរាជស្ទាត់ក្រោមញោចស្ទាត់ឆ្វេងកែងរុញចេញកែងភាសាទៀតកែងអើយយ៉ាងម៉េចដែរអូបាកែងផងជង្គង់ផងទុកមិនជាប់មួយពីរបីបួនល្ងិតមុខស្លុបបាទប្រាំប្រាំមួយប្រាំពីរកវីក្បាលហើយប្រាំបីប្រាំបួនបាទទៅមិនរួចបាទលោកគ្រូប៉ែតឡើងទៅពិនិត្យមើលហើយព្រោះថាឈុំរីបាទហត់ហត់ត្រូវកែងផងត្រូវជង្គង់ផងបាទលោកម៉ោងស៊ីថនមកកំពុងតែប្រមូលក្រដាសពិន្ទុអំពីសំណាក់គណៈចៅក្រមទាំង5តាមទឹកទី3បាទបាទពីនិតមើលរូបភាពយឺតៗបាទកែងជង្គង់ពេញពឿកតាមហងបាទបង្គោលក្រហមបាទច័ន្ទគង្រីទទួលជ័យជំនះដោយឈុំរីបង្គោលឈាមមិនអាចបន្តការប្រកួតនៅ